ហើយនៅថ្ងៃលោកឪពុកនេះពាក្យដែលប៉ាចង់និយាយបំផុតនោះគឺប៉ាស្រឡាញ់លោកតាសម្បត្តិសម្រាប់កូនប៉ាកូនប្រុសសម្លាញ់ប៉ាដឹងថាឥឡូវនេះកូននៅតូចណាស់អត់ទាន់អាចអានបានអត់ទាន់អាចយល់ពីសេចក្តីនៅក្នុងសម្បត្តិនេះទេប៉ុន្តែប៉ានៅតែចង់សរសេរដើម្បីឲ្យកូនដឹងពេលកូនធំដឹងក្តីថាប៉ាស្រឡាញ់កូនតាំងពីនាទីដំបូងនៃជីវិតរបស់កូនមកម្ល៉េះតែចម្លែកអីចាប់តាំងពីខ្លាយជាប៉ារបស់កូនប៉ាបែរជាយល់ពីលោកតារបស់កូនកាន់តែច្រើនទៅវិញឥឡូវនេះប៉ាដឹងហើយថាលោកតាស្រឡាញ់ប៉ាប៉ុណ្ណាស្រឡាញ់ក្នុងរូបភាពជាការលះបង់ក្តីសុខផ្ទាល់ខ្លួនស្រឡាញ់ក្នុងរូបភាពរ៉ាប់រងបន្ទុកគ្រួសារគ្រប់បែបយ៉ាងដោយមិនរអ៊ូសូម្បីតែមួយម៉ាត់ស្រឡាញ់ក្នុងរូបភាពធ្វើការទាំងយប់ទាំងថ្ងៃមិនថាក្តៅមិនថាត្រជាក់ដើម្បីតែប៉ាហើយនឹងពូមីងរបស់កូនប៉ុន្តែក្តីស្រឡាញ់របស់លោកគឺជាក្តីស្រឡាញ់កប់ទុកលោកតាមិនដែលនិយាយមិនដែលបង្ហាញលោកតាស្រឡាញ់តែនៅក្នុងចិត្តគ្មានទេពាក្យសម្ដីផ្អែមល្ហែមគ្មានការអោបគ្មានភាពទន់ភ្លន់ស្រឡាញ់ដោយស្ងប់ស្ងាត់រហូតដល់ពេលខ្លះប៉ាយល់ច្រឡំថាលោកតាអត់ស្រឡាញ់ប៉ាឯងហើយពេលខ្លះទៀតប៉ាបែរជាបន្ទោសខ្លួនឯងថាប្រហែលជាមកពីប៉ាអត់គ្រប់គ្រាន់ប៉ាមិនមែនកូនល្អទេដឹងបើលោកតាអត់ដែលស្រឡាញ់ប៉ាសោះចឹងតែឥឡូវនេះពេលខ្លាចជាប៉ារបស់កូនហើយទើបប៉ាយល់ថាលោកតាស្រឡាញ់ប៉ារហូតមកតែប៉ាក៏នៅតែចាំអារម្មណ៍តូចចិត្តអារម្មណ៍យល់ខុសហើយនឹងអារម្មណ៍ខឹងដែលលោកតាអត់ដែលអោបអត់ដែលផ្ដល់ភាពស្និទ្ធស្នាលតតែសោះចឹងនៅថ្ងៃនេះប៉ាសូមសន្យាជាមួយកូនថាកូនអត់ចាំបាច់សង្ស័យថាប៉ាស្រឡាញ់កូនអត់ទេព្រោះប៉ានឹងប្រាប់កូនគ្រប់ពេលប៉ានឹងបង្ហាញឲ្យកូនឃើញប៉ានឹងថើបកូនដោយគ្មានហេតុផលអ្វីទាំងអស់ប៉ានឹងអោបកូនគ្រប់ពេលមិនថាពេលកូនសប្បាយចិត្តឬក៏កូនពិបាកចិត្តប៉ានឹងនិយាយពាក្យថាប៉ាមានមោទនភាពចំពោះកូនខ្លាំងណាស់ឲ្យកូនឮគ្រប់ពេលមិនថាពេលកូនជោគជ័យឬក៏បរាជ័យហើយប៉ានឹងរំលឹកកូនម្ដងហើយម្ដងទៀតថាកូនគឺជាកូនដ៏ល្អរបស់ប៉ាជាកូនដ៏ពូកែជាកែវភ្នែកនិងជាបេះដូងរបស់ប៉ាម៉ាក់បើទោះជាលោកតាស្រឡាញ់លាក់ទុកតែសម្រាប់ប៉ានឹងស្រឡាញ់ឲ្យលឺច្បាស់ដើម្បីកុំឲ្យកូនយល់ច្រឡំដូចប៉ាកាលពីក្មេងប៉ានឹងព្យាយាមគ្រប់បែបយ៉ាងដើម្បីឲ្យកូនមានកុមារភាពមួយដែលពោរពេញដោយភាពកក់ក្ដៅមោទនភាពនិងក្តីស្រឡាញ់ប៉ាចង់ឲ្យកូនធំហើយដឹងថាទីសុវត្ថិភាពរបស់កូនមិនមែនត្រឹមតែជាផ្ទះយើងទេតែជាដៃទាំងគូរបស់ប៉ាជាសម្លេងនិងជាបេះដូងរបស់ប៉ាដែលតែងតែបើកចំហសម្រាប់កូនជានិច្ចខ្លាយជាប៉ារបស់កូនវាគឺជាកិត្តិយសដ៏ធំបំផុតក្នុងជីវិតរបស់ប៉ាហើយនៅថ្ងៃលោកឪពុកនេះ
ពាក្យដែលប៉ាចង់និយាយបំផុតនោះគឺប៉ាស្រឡាញ់លោកតាហើយក៏ព្រោះតែលោកប៉ានឹងស្រឡាញ់កូនឲ្យលឺច្បាស់ហើយនឹងផ្ដល់ភាពកក់ក្ដៅឲ្យកូនរហូតទៅរីករាយទិវាលើឪពុកពីប៉ាដែលស្រឡាញ់កូនខ្លាំង